Thank you.
នៅនេះមិនមែនជាលុយរបស់ខ្ញុំទេលុយនេះគឺជាចំណាស្ត្រីសង្គ្រោះជាតិនៅឯប្រទេសអាមេរិកខាងជើងនិងប្រទេសកាណាដាអរគុណដល់អូនចាណេតបានដែលឲ្យបងប្អូនទាំងអស់បងប្អូនទាំងអស់ជាស្ត្រីនៅសហរដ្ឋអាមេរិកខាងជើងនិងកាណាដានេះគឺនឹងគាត់ទៅធាក់កង់ត្រឡប់ទៅប្រមាណគីឡូបានទៅដល់គុំយើងវិញទីនឹងទៅប្រមាណគីឡូធាក់កង់ដល់5គីឡូនោះបានដល់គុំវិញបាទនេះយើងមកដល់ផ្សារបាត់ធំ